គ្រូបង្វឹកក្រុមជម្រើសជាតិវៀតណាមជ្រុះចេញពីដំណែងក្រោយចាញ់ឥណ្ឌូនេស៊ីយ៉ាងអាម៉ាស់លើទឹកដីខ្លួនបើសូមជម្រាបផងដែរថាសហព័ន្ធកីឡាបាល់ទាត់វៀតណាមឬហាកាថា VFF បានប្រកាសថាគ្រូបង្វឹកក្រុមជម្រើសជាតិវៀតណាមស៊ិនជៀតបារាំងលោកហ្វីលីបត្រុសីត្រូវបានបណ្តេញចេញពីដំណែង បន្ទាប់ពីក្រុមជម្រើសជាតិវៀតណាមរងនឹងការបរាជ័យក្នុងលទ្ធផល3-0ក្រ ом ្ធ្វើជាក្រុមជម្រើសជាតិឥណ្ឌូនេស៊ីក្នុងជុំទី3នៃការប្រកួតទ្វីបអាស៊ីដើម្បីប្រជែងការអីទៅលេង World Cup ឆ្នាំ2026គ្រូបង្វឹកសញ្ជាតិបារាំងដែលបានចូលកាន់ដំណែងជំនួសលោកផាកហាងសឺកាលពីឆ្នាំមុនត្រូវបានជួលដំណឹងថាបានជ្រើសជេញពីដំណែងបន្ទាប់ពីរងនឹងការបរាជ័យយ៉ាងអាម៉ាស់ជាលើកទី2ក្នុងរយៈពេល6ថ្ងៃនៃការប្រកួតតតលជាមួយនឹងក្រុមជម្រើស ជាតិឥណ្ឌូនេស៊ីហើយវៀតណាមបានត្រឹមឈរនៅចំណាត់ថ្នាក់លេខ3ទាំងបង្ខំចិត្តក្នុងវគ្គជម្រុះពូល F ជាការពិតណាស់មានតែចំណាត់ថ្នាក់លេខ1និងលេខ2ក្នុងពូលបណូសតើផ្អាចឈានទៅជុំបន្ទាប់តួយ៉ាងណាក្ដីវៀតណាមនៅតែមានសង្ឃឹមក្នុងការឡើងទៅជុំបន្ទាប់ប្រសិនបើប្រទេសក្បែរខាងកម្ពុជាមួយនេះយកឈ្នះហ្វីលីពីននិងអ៊ីរ៉ាក់ក្នុងខែមិថុនាជាពិសេសវៀតណាមមានក្ដីសង្ឃឹមខ្ពស់ប្រសិនបើឥណ្ឌូនេស៊ីមិនអាចប្រមូលបាន3ពទុពីការប្រកួតចំនួន2ដែលនៅសេះសល់